បាទស្អាតទេពុកម៉ែបងប្អូន25ខេត្តក្រុងបាទនេះគឺជាកញ្ចក់បាទកញ្ចក់របស់ពីណាពុកម៉ែបងប្អូនបាទនេះគឺជាកញ្ចក់របស់បងសេងប៊ុនថេនបាទជាគ្រូប្រដាល់ពីមុនអ្នកប្រដាល់បាទបងប្រុសអ្នកប្រដាល់លើឡើងគ្រូហើយបាទហើយអរគុណសម្រាប់ការបងប្រុសយករបស់បាទដែលនសពីដូនតាយកមកស្រោបបាទឌីហ្សាញមកស្អាតជូនបងសេងប៊ុនថេនបាទហើយអរគុណមែនតើសម្រាប់បងបាទទុកចិត្តលើការស្រោបស្នាដៃបាទទាំងស្នាដៃទាំងបាទរបស់ដូនតារបស់បងប្រុសបាទនេះគឺជារូបបាទខ្លាឃ្មុំបាទយើងកញ្ចក់ខ្លាឃ្មុំយើងដាក់រូបខ្លាឃ្មុំហ្មងពុកម៉ែបងប្អូនឃើញហើយបាទគឺយើងដាក់ design មកកាចបាទឲ្យស្រស់ស្អាតឲ្យស័ក្តិសមនឹងកញ្ចក់ហ្មងពុកម៉ែបងប្អូនមិនមែនយើងធ្វើគេហៅភាសាខ្មែរកលាំងបៀងទេណាបាទបាទយើងធ្វើយើងធ្វើមកស្អាតតម្រូវទៅតាមកញ្ចក់បាទមិនមែនកញ្ចក់ធំលេងដាក់ខ្លាឃ្មុំនឹងទូចអត់ទេយើងធ្វើមិនឲ្យស៊ីមេត្រីគ្នាបាទហើយក្បាច់រចនាបតទាំងដាំអីគឺមកស្អាតជូនបងប្រុសបាទអរគុណបងប្រុសសេមថេននិងអរគុណពុកម៉ែបងប្អូន25ខាត់ក្រុងតែងតែផ្ដល់ទំនុកចិត្តទាំងចម្លាក់និងការស្រោបបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ